ប្តឹងប៉ូលីសទៅបាទបាទទៅបើនៅមានទៀតនិយាយគ្នាតាមស្រួលណាថយទៅណែចិត្តតិចសិនទៅណាថយចេញជួយផងជួយផងបាទនេះអត់សោះណាចង់មកនេះប្រាំមកចុះណាជួយខ្ញុំផងជួយផងមើលតែឯងបានជាហត់មែនតែនហើយនេះចង់បានទឹកតិចតិចមកដល់ផ្ទះនេះអាចចាំខ្ញុំឲ្យគេយកទឹកឲ្យណាមិនចាំអីទេថយចេញទៅកុំចូលមកថយអូយអូយញ៉ាថយណាថយទៅអើយថយចាប់វាចាប់វាទៅចាប់វាទៅបាទតោះអ្នកសៀមចាប់គេទៅតោះចាប់ទៅចាប់នាំខ្លួនវាទៅចាប់ទៅអូយអើយអើបងឡាស៊ូទៅណាបាត់ហើយតិចតិចណាអ្នកនេះគេជួយខ្ញុំគេឈ្មោះឡាស៊ូឯងបានមែនហើយមានជឿត្រង់ណាទេបាទចាំមិនអីទេហើយចាំលោកវិញនោះតិចតួចទេណាហើយនេះលោកឈ្មោះអូប្លីម៉ាអីក៏លោកនេះចង្អៀតបែបនេះសង្ឃឹមថាអ្នកនាងផាត់មកនៅទីនេះមិនយូរទេអញថាឯងជួបមនុស្សស្តៀងនេះចោលនេះគេជួយខ្ញុំពីមនុស្សញៀនខ្លាំងដោយការមកអត់មានខុសទេណែផាន់មានសតិបន្តិចតែណាមិននេះវាកន្លងមកច្រើនឆ្នាំហើយខ្ញុំថាឯងគួរតែភ្លេចគេហើយស៊ូគឺបងស្រីគាត់មកអរគុណរឿងដែលបងបានជួយគាត់អរគុណហើយឡាស៊ូដែលលោកបានជួយខ្ញុំអើណែអើគឺគឺគឺបងឡាស៊ូគាត់ជាមនុស្សមិនសូវនិយាយទេអញ្ចឹងខ្ញុំសូមលាសិនហើយបាទខ្ញុំអូខេខ្ញុំអត់កាត់អីទេអ៊ំសុំទោសណាតែកើតរឿងនេះឡើងទាំងដែលយើងនាំគ្នាមកសម្រាប់ប៉ុណ្ណោះនេះគឺជាហេតុការណ៍ដែលស្មានមិនដល់តែប៉ុណ្ណឹងមិនមែនវាមិនមែនជាការដែលស្មានមិនដល់ទេណាមកពីការពីសន្តិសុខមិនដឹកដល់ប៉ុណ្ណោះអ៊ំនឹងដេញសុងយុទ្ធចេញពីទោសកំហុសធ្វើប្រហែសក្នុងទូនីតិខ្ញុំថាវាដូចជាធន់ពេកហើយកុំដេញសុងយុទ្ធចេញអីគេខំធ្វើការជាមួយលោកអ៊ំមកយូរណាស់ហើយខ្ញុំថាគ្រាន់តែអប់រំតបានហើយហើយខ្ញុំក៏នៅមានរឿងមួយទៀតដែលចង់សុំឲ្យលោកអ៊ំជួយបញ្ញាប្រហែលបិទច្រកនេះទៅខ្លាចភ្ញៀវគេដើរចូលទៅក្នុងព្រៃនាំតែពិបាកបានបងបានហើយមិនក៏មិនឆាប់ទៅបានបងអាឡូបាននៅក្នុងបន្ទប់អត់ភ្លឺហើយបាទបាទបាទខ្ញុំទៅដល់លើនេះហើយលើកនេះបងប្រាប់ឲ្យដឹងទៅណាលក្ខន្តិកៈគឺមានត្រង់ថាពួកនៅម្ដុំនេះតែប៉ុណ្ណោះអូខេទេអូខេបានបានចឹងបងអ្នកចាចាប់5ហើយណាបាន1 2 3 4